អរុនសួស្តីបងប្អូនណែព្រឹកឡើងឯងឃើញកូនម្រះនេះវាបោះតងហើយនេះប្រហែលថ្ងៃហ្នឹងវាចេញបោះតងឥឡូវត្រូវរកសម្រាប់មកដាក់ឲ្យវាឡើងឲ្យវាតោងឡើងពីណាបើយើងអត់មានសម្រាប់ឲ្យវាតោងឡើងទេវានៅក្រោមហ្នឹងតិចហ្នឹងវាងាប់ហើយតែបើយើងមានសម្រាប់ដាក់ឲ្យវាតោងឡើងអញ្ចឹងទៅវារស់បានយូរអានេះកូនម្រះអាកូនម្រះតូចៗញ៉ាំទៅឆ្ងាញ់អានឹងម្រះស្រួយហ្មងញ៉ាំហ្នឹងហើយព្រឹកឡើងមានការងារអីធ្វើមានតែមើលតំណាំហ្នឹងដាក់ឲ្យវាឡើងទៅបើយើងដាំវាបានហើយយើងត្រូវថែបើយើងដាំហើយយើងមិនថែវាអត់បានញ៉ាំដដែលហ្នឹងហើយការងារមិនទៅធ្ងន់ធ្ងរអីគាត់ណាយកសម្រាប់មកដាក់ឲ្យវាតោងឡើងទៅភ្លេចខ្លួនវាឡើងដល់លើផ្លែបានញ៉ាំហើយហ្នឹងវាម្យ៉ាងដែររបស់ធម្មជាតិយើងដាំទៅនៅផ្ទះយើងញ៉ាំបានរបស់យើងមានត្រប់មានម្រះមានស្អីចឹងទៅយើងញ៉ាំបានហើយអញ្ចឹងយើងកាត់បន្ថយការទិញគេបានហើយតាំងពីគ្រឿងតាំងពីជីបានវាអត់ខ្វះញ៉ាំទេខ្ញុំចេះដាំទៅរហូតហ្នឹងចេះដាំទៅវាល្អដែរដាំឲ្យតែដាំស្អីក៏ដោយឲ្យតែខ្ញុំដាំបងប្អូនល្អទាំងអស់ឲ្យតែចង់ដាំហើយគឺផ្លែបានញ៉ាំហើយអញ្ចឹងគឺក្មួយខ្ញុំវាឆ្ងល់សួរចេះសួរខ្ញុំតែវាសួរថាឆ្ងល់មីងឯងអត់ចេះហត់ទេអីឃើញតែធ្វើរហូតហ្នឹងឲ្យតែនៅផ្ទះធ្វើរហូតព្រោះខ្ញុំនៅផ្ទះខ្ញុំអត់ចេះប្រឹងទេបងប្អូនខ្ញុំចូលចិត្តធ្វើនេះធ្វើនោះរហូតហ្នឹងដាំនេះដាំនោះញ៉ាំខ្ញុំអត់ប្រឹងទេស៊ីសងតាពេលខ្ញុំទៅដើរលេងអញ្ចឹងបានខ្ញុំអត់នេះទេតែបើថាខ្ញុំនៅផ្ទះហើយខ្ញុំអត់ប្រឹងទេធ្វើនេះធ្វើនោះដល់ថ្នាក់ក្មួយឆ្ងល់មីងអត់ចេះហត់ទេអីឃើញតែធ្វើរហូតហ្នឹងអានេះវាហាក់ដូចទម្លាប់ហើយបងប្អូនបើនៅវាអត់ចេះនៅស្ងៀមអត់ចេះនៅប្រឹងដូចគេមិនផងអត់យល់ខ្លួនឯងពេលខ្លះរហូតហ្មងការងារធ្វើនេះធ្វើនោះពេចពុករហូតឲ្យតែនៅផ្ទះអត់ដែលចេះទៅទេ